答案是我幸福的理由。ឈឺខ្លាំងទេអាចទ្រាំបានដើរទៅទៀតទៅមានឡានមានឡាននាងក៏កាក់ឡានដែរទៅជាមួយគ្នាទៅខ្ញុំមិនជិះឡានជាមួយអ្នកផ្លាច់មុខទេហាត់អីទៅឡានដែលនាងកាក់អ្នកបើកក៏ជាអ្នកផ្លាច់មុខដែរឡានមកទៀតហើយខ្ញុំថាមិនបានផលទេនាងប្រាស្នៀតនេះក៏មកចេះអេឡានមកហើយមនុស្សស្រីបើកទុកឲ្យខ្ញុំប្រុសស្អាតចង់ដោះសារឡានណែមែនហើយមិត្តខ្ញុំត្រូវរបួសអាចជួយផងបានទេគ្មានបញ្ហាទេឡើងឡានមកឆាប់មកប៉ុន្តែនៅក្បែរនេះដូចជាគ្មានមន្ទីរពេទ្យទេតែមន្ទីរពេទ្យផ្នែកហើយអានទៅតើមន្ទីរពេទ្យផ្នែកហ៎មែនហើយក្នុងនោះប្រកាសជាមានឧបករណ៍លាងរបួសបានអង្គុយឲ្យស្រួលว้าพีพีทีวีព័ត៌មានច្រើនណាស់ក៏មានរឿងអាស្រូវដែរว
អីប្រុសសង្ហានេះស្អីគេលេខទូរស័ព្ទខ្ញុំកុំភ្លេចទេមកខ្ញុំផងខ្ញុំឲ្យអត់ទៅអ្នកទាំងពីរគឺខ្ញុំលេងឈិនត្រូវមកណែនាំខ្លួនថ្ងៃនេះអ្នកទាំងពីរត្រូវការដេមករបួសត្រៀមឧបករណ៍ឲ្យផងដេឯងទីនេះជាមន្ទីរពេទ្យភ្នែកមិនមែនពេទ្យសះស្បែកទេបងស្រីគ្រូពេទ្យរំខានបងហើយបងស្រីគ្រូពេទ្យទេហើយខ្ញុំមែនទេឬមិនមែនទេខ្ញុំដូចគ្នាមើលទៅពិតជាដូចណាស់អមមិត្តខ្ញុំនៅហូឈីមណឡាយទេជួយចាត់ចែងឲ្យផងអេដៃរបស់លោកហូឈីមច្រើនណាស់ចាំខ្ញុំជួយបានអាដាំទ្រូងលោកប្រឡាក់ឈីមហើយអត្រឹមរួចហើយឆាប់ចូលក្នុងទៅអ្នកទាំងពីរតាមស្រួលបានហើយបានហើយខ្ញុំទៅដេករបួសសិនខ្ញុំទៅជួយដែររបស់លោកប្រហែលថ្ងៃនេះមិនអាចត្រូវទឹកបានទេក៏មិនអាចលេងកីឡាខ្លាំងខ្លាបានដែរបាទព្រោះអាចខ្លាយបាទខ្ញុំដឹងហើយកុំភ្លេចអីសោះបាទអេកុំភ្លេចមកពិនិត្យម្ដងទៀតទៅបាយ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 ត្រូវតែមកពិនិត្យម្ដងទៀតបាយបាយអ្នកនាងខ្ញុំណាត់គ្រូពេទ្យថ្ងៃនេះមន្ទីរពេទ្យអស់ក្រេហើយបដូរមន្ទីរពេទ្យទៅម្នាក់នេះមិនបានទេនាងរបួសត្រូវភ្នែកបានមិនព្យាបាលឲ្យទាន់ពេលអាចនឹងពិការភ្នែកពេលនេះអាចមើលឃើញសមាលមនុស្សសបិសបិលទេសបិសបិលរបស់កាយផ្នែកនៃនឹងធនធានណាត្រូវកាត់បន្ថយការត្រូវកម្ដៅព្រះអាទិត្យនិងខ្យល់ថ្ងៃក្រោយទៅវាអាចជួយឲ្យមើលឃើញឡើងវិញអ្នកគ្រូប៉ែនគឺពីមុននៅមន្ទីរពេទ្យរួមខ្ញុំជាអ្នកវះកាត់ឲ្យនាងអញ្ចឹងទៅខ្ញុំបហៈបហាសំឡេងអ្នកគ្រូប៉ែនសំទោដែលមិនអាចព្យាបាលផ្នែកនានាបានគំនិតយ៉ាងបែបនេះអីពេលនោះបានអ្នកគ្រូប៉ែនជួយខ្ញុំមិនតាន់ពេលខ្ញុំប្រហែលយ៉ាប់ជាងនេះ
្ញុំអាចស្គាល់ឈ្មោះអ្នកគ្រូប៉ែតបានទេខ្ញុំឈ្មោះលេងឈិនអ្នកគ្រូប៉ែតលេងតើផ្នែកខ្ញុំអាចមើលឃើញវិញទេប្រកាសជានៅមានឱកាសមើលឃើញវិញហើយគ្រាន់តែភាគរយតិចប៉ុណ្ណោះប៉ុន្តែកុំបោះបង់ក្តីសង្ឃឹមខ្ញុំដឹងហើយនិយាយគ្នារួចហើយត្រូវតែនាំខ្ញុំទៅអេអសំតើគ្រោះថ្នាក់ណាផ្នែកខ្ញុំមើលឡើងឃើញហើយខ្ញុំដឹងអរគុណលោកដឹងថាមានម៉ូតូបាក់កាត់តែមិនប្រាប់ខ្ញុំចាំបាច់ត្រូវប្រាប់គេដែរនឹងមិនវេទនាដល់ថ្នាក់នឹងទេកុំចេះតែចង់ឲ្យគេជួយអស់ម៉ូតូហើយទៅបានហើយកុំថាខ្ញុំមិនបានប្រាបចៃដនមែនជួបគ្នាទៀតហើយសំបានឆាត់ផងឆាត់ខ្ញុំតាច់ណាបាំងបានតែម្នាក់ទេកុំចិត្តចង្អៀតពេកមើលខ្ញុំរបួសហើយរបួសលោកជាម៉េចហើយមិនទេមិនអីទេមិនចាល្អហើយឆាប់តាមខ្ញុំទៀតតែខ្ញុំបានតាមនាងទេកន្លែងខ្ញុំនៅខាងមុខនោះដែរក៏ហាក់លោកចង់ធ្វើអីមកលើខ្ញុំមែនទេខ្ញុំអត់ទេខ្ញុំមិនជាមនុស្សអាក្រក់ទេមែនបានលោកមិនមែនមនុស្សអាក្រក់នៅត្រង់នេះហើយកុំតាមមកចាំខ្ញុំទៅឆ្ងាយហើយចាំមកបានអញ្ចឹងចាប់ទៅទៅខ្ញុំប្រញាប់ទៅផ្ទះវិញអេហើយកំចោលមកខ្ញុំគ្រាន់តែជួយរើសឲ្យប៉ុណ្ណោះតែមុនទៅខ្ញុំរសាកំលៀតពីនាងបានលោកអ្នកនិយាយទេណារសាកំលៀត
គុណនៅជាបុគ្គលិកនៅទីនេះមែនទេថ្ងៃនេះខ្ញុំក៏បន្ទប់លេខ201ជួយយកសារឲ្យខ្ញុំផងកន្លែងស្នាក់នៅមួយនេះការខ្លួនឯងបើនាងក៏បន្ទប់ហើយទៅបន្ទប់នាងទៅគឺបានហើយត្រូវហើយបន្ទប់លេខ202នៅជុំបន្ទប់នាងលោកនេះចម្លែកមែនហេតុអីមិនចាំដល់បន្ទប់ចាំដល់អាវរົບចិត្តអាយ៉ាខោអាខ្ញុំទៅទឹកបែបនេះដោយសារតែនាងមិនឲ្យឆាក់ខ្ញុំបាំងជាមួយនឹងណាចាំខ្ញុំជួយមកមិនបានទេខ្ញុំនៅខ្លួនឯងបានអាយ៉ូអឺសំតើសំតើលោកមិនអីទេរបស់លោកហៅឈាមទៀតហើយសំតើលោកជាអតពលិកអីខ្ញុំជិះស្គីលើទឹកប៉ុន្តែលទ្ធផលមិនស្រួលទេគ្មានពានរង្វាន់នឹងប្រិយមិត្តអូជាការងារកំសាន្តនេះអឺក៏ត្រូវដែរខ្ញុំធ្វើអីក៏មិនដូចចិត្តបានមិនដូចចិត្តត្រូវតែប្រឹងឡើងនាងលើកទឹកចិត្តខ្ញុំហ៎មិនរាប់ថាលើកទឹកចិត្តទេគឺជំរុញអូយល់ហើយបានហើយរួចរាល់ហើយលោកឆាប់ទៅសម្រាប់ទៅបានអរគុណអេនាងយ៉ាងម៉េចនឹងមិនអីទេមិនអីទេមិនអីទេចាំខ្ញុំគ្រាឡើងទៅលើមកអឺមិនបាច់ទេមិនអីទេប្រយ័ត្នតិចតောင်းខ្ញុំមកត្រូវទៅរួចទេទៅរួចប្រយ័ត្នផងណាយ៉ាងម៉េចប្រកាសបានទេប្រកាសបានព្រោះនាងចូលចិត្តសមុទ្រទើបផ្លាស់មកហាយអានមែនទេមិនមែនទេផ្ទុយស្លាស់ខ្ញុំមិនចូលចិត្តសមុទ្រសូម្បីតែបន្តិចគាត់និយាយថាខ្ញុំមានអារម្មណ៍ភ័យខ្លាចនឹងពពុះទឹកនេះជាជំងឺស្អីទៅហេ
នាងខ្លាចទឹកបាបនេះច្បាស់ជាធ្លាប់មានរឿងអីកាលពីនៅក្មេងទើបធ្វើឲ្យនាងខ្លាចរឿងស្អីទេគឺខ្ញុំមិនចូលចិត្តទឹកណែអកុនពួកគេពីរនេះស្និទ្ធស្នាលគ្នាតាំងពីពេលណាហេឡូអរុនសុស្ដីអ្នកគ្រូប៉ែតលីងអរុនសុស្ដីសិស្សច្បងមួយជេខ្ញុំមិនបានរំខានទេមែនទេអត់ទេអរគុណដែលជួយរំរបួសឲ្យខ្ញុំម្សិលមិញមិនបាច់គួរសមទេខ្ញុំទៅសិនហើយអូតែធ្វើការអោះសាច់ច្បាស់មួយជីបាយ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 ហើយថ្ងៃនេះរលកស្អាតណាស់លោកនិយាយជាមួយខ្ញុំម៉ែត្រូវហើយថ្ងៃនេះនៅសាលាមានផាធីខ្ញុំចង់អញ្ជើញនាងទៅជាមួយលោកចង់អញ្ជើញខ្ញុំទៅទេលោកប្រហែលជាច្រឡំមនុស្សហើយសុំទោសអត់ទេខ្ញុំបានច្រឡំមនុស្សទេការពិតពួកយើងធ្លាប់សុំទោសខ្ញុំមិនស្គាល់លោកទេហេអូលោកធ្វើអីនាងធ្លាប់ប្រាប់ថាធ្វើបែបនេះនឹងលែងតានតឹងលោកគឺសិនមកជេហេ PPTV រឿងភាគថ្មីថ្មីអាចមើលបានទាំងអស់មេបញ្ជាការឈិនណែនាំមកខ្ញុំដឹងហើយស្ថានភាពផ្នែកលោកយ៉ាងម៉េចហើយគឺនៅហាមខ្លាំងណាស់បែបនេះជួបបណ្ណាហើយមកសប្តាហ៍ហើយចាហេតុអីទៅតាមនៅពេលនេះអូព្រោះការងារខ្ញុំរវល់ពេកបានចាំខ្ញុំជួយមើលឲ្យលោកអាចដោះវិញតាចេញបានទេអូមែនហើយខ្ញុំភ្លេចដោះសាច់បងអើអឺអត់ទេសំតើខ្ញុំច្រឡំមនុស្សស្ថានភាពពេលនេះធ្ងន់ធ្ងរណាស់
ជាវាងកាន់តែធឿនធ្ងរថ្ងៃនេះវាកាត់ឲ្យហើយទេលោកមានពេលទេអត់ទេតែទៀតខ្ញុំត្រូវធ្វើការប៉ុន្តែបើមិនវាកាត់ឥឡូវនេះទេអក្ខរៈនឹងធឿនធ្ងរជាងនេះអ្នកគ្រូប៉ែនក្រៅពីវាកាន់អត់មានវិធីផ្សេងទេវិធីផ្សេងក៏មានដែរមិនមិនឆាប់និយាយមកប្រើវិធីបង្ហូរឈាមប្រើម្ជុលរាងត្រីកោណចាក់បង្ហូរឈាមចង់ទៅជាចន្លោះដៃសិតផ្កាមួយថ្ងៃម្ដងត្រូវមក10ដងបង្ហូរឈាម10ដងហ៎អញ្ចឹងវាកាត់ដល់ខ្ញុំមកប្រកាសឲ្យមែនទីអឺធ្នមធ្នមតិចទៅធ្នមតិចទៅអឺធ្នមតិចទៅធ្នមធ្នមតិចទៅធ្នមធ្នមអរុនសួស្តីអរុនសួស្តីហេមួយនេះមិនបានទេហេតុអីគឺត្រៀមអានអ្នកផ្សេងមែនទេមិនកានាងដឹងសុំទោសផងថ្ងៃនេះខ្ញុំអត់បានត្រៀមច្រើនទេអើអញ្ចឹងនាងញ៉ាំមួយនេះទៅមិនបាច់ទេអរគុណហើយខ្ញុំអត់ញ៉ាំអាហារពេលព្រឹកទេហេយកចំណែកខ្ញុំទៅហេចាំមកផ្លែតហេចាំមកផ្លែតមើលចាំម៉េចខ្ញុំឲ្យចំណែកខ្ញុំទៅនាងមិនបាច់ទេកុំចឹងអីមកទៀតហើយលោកស្គាល់ដែរមែនខ្ញុំស្គាល់តាំងពីនៅអាយុ5ឆ្នាំម្ល៉េះសិនមូជីសិនមូជីការប៉ិនលោកឈ្មោះសិនមូជីលោកផ្លេចខ្ញុំហើយហ៎អូចាំបានចាំបានគឺនារីចិត្តល្អដែលឲ្យពួកខ្ញុំដោយសារឡានថ្ងៃមុននោះត្រឹមត្រីចុះហេតុអីលោកមិនតេរកខ្ញុំខ្លះខ្ញុំរងចាំទូរស័ព្ទលោករហូតណែពួកឯងទុកខ្ញុំជាខ្យល់មែនទេមកណែជួយស្រួលពីមុនលឺថាឯងចែកចង់មើលស្រីយើងយើងមិនជឿពេលនេះយ៉ាងម៉េចវិញខ្ញុំគ្មានទេនៅថាគ្មានទៀតតាំងពីតូចមកតែតែអញ្ចឹងស្អីក៏ដណ្ដើមខ្ញុំដែរឯងស្ដាប់ខ្ញុំនិយាយសិនឯងមិនចាំបាច់និយាយទេស្ដាប់ខ្ញុំនិយាយខ្ញុំនឹកឃើញវិធីមួយអូយសំបកកុំអីខ្ញុំខ្លាចបំផុតគឺលឺឯងនិយាយប្រយោគនេះខ្ញុំប្រាប់ហើយថាកុំឲ្យឯងនិយាយស្ដាប់ខ្ញុំនិយាយបានហើយដំបូងខ្ញុំចង់ចាប់ឯងចោលទៅក្នុងសមុទ្រព្រោះឯងចែកចង់ស្រីខ្ញុំតែពេលនេះខ្ញុំបដូរគំនិតហើយផឹកស្រាផឹកស្រាទៅហេតុអីក៏នាំគ្នាផឹកស្រាទាំងព្រឹកអញ្ចឹងស្រស់ស្រាយណាស់នាងផឹកទេតែខ្ញុំអស់ហើយខ្ញុំឮថាពីថ្ងៃទៀនមានការប្រកួតជិះស្គីនៅលើសមុទ្រប្រកួតជិះស្គីលើសមុទ្រ Pacific ស្អីក៏បានខ្ញុំប្រាប់ឯងគេដើម្បីបានចូលប្រកួតមួយនេះបានបរិច្ចាគមេជីវិតឈ្មោលណាមេជីវិតឈ្មោលមិនបានចាញ់ដឹងប្រាប់ឲ្យថាកុំអស់និយាយពួកយើងកំពុងតែសប្បាយចិត្តណែខ្ញុំប្រាប់ឯងខ្ញុំកំពុងតែធ្វើសង្គ្រាមមួយជាមួយនឹងឯងជាផ្លូវការហើយខ្ញុំប្រកួតជាមួយឯងបើសិនជាឯងចាញ់ខ្ញុំនឹងឲ្យគេកវែងឯងចូលសមុទ្ររួចហើយខ្ញុំនឹងទៅប្រកួតជិះស្គីនៅលើសមុទ្រចំនួនឯងវិញជិះស្គីលើរលកសមុទ្រ Pacific អ្នកណាទៅខ្វល់ទៅហើយឯងចង់ប្រកួតស្អីប្រកួតហែលទឹកប្រកួតហែលទឹកឯងឈួតទេអីចង់ប្រកួតហែលទឹកជាមួយខ្ញុំឬមិនប្រកួតប្រកួត
អេលោកនៅមានរបួសមិនអីទេនេះអាយនៅមានរបួសណាមិនទេនេះមិនតែទៀតទៅហៅមនុស្សច្រើនមកមើលសភាពខ្ញុំជោគជ័យអ្ហ៎គ្មានបញ្ហាទេឃើញហើយនៅគឺពងដែតនោះហើយពេលនេះយើងប្រកួតគ្នាអ្នកណាទៅយកវាហែមកដល់ច្រាំងមុនគឺជាអ្នកឈ្នះមើលជីលោកនៅមានរបួសគ្មានបញ្ហាទេវ៉ាសាច់ដុំពោះសាច់ដុំដៃស្មាបាក់ធំថែមទាំងសាច់ដុំ8កងអើបើមានលៀបប្រេងបន្ថែមនោះច្បាស់ជាល្អណាស់អូបានគ្រប់គ្នាត្រៀមរួចហើយឯងខ្ញុំថាឯងបោះបង់នៅពេលនេះនៅតាន់ពេលរ៉េឌី Go អើកំប្រាំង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 ឆាប់ឡើងឆាប់ឡើងជិតឆ្នាំដល់បងឡើងប្រឹងឡើងឆាប់ឡើងប្រឹងឡើងឆាប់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 ឡើងប្រយ័ត្នចាញ់ប្រឹងឡើងបងខំខំឆាប់ឡើងរបស់មកគេបងប្រយ័ត្នចាញ់ប្រយ័ត្នចាញ់ប្រឹងឡើងរបស់អាប្រឹងឡើងមកជើខំប្រឹងឡើងប្រសើរណាស់អាយ៉ាមិនក៏ហែលយឺតម្ល៉េះហូរឈាមហើយហ៎អាយ៉ាហើយហៅមនុស្សមកជួយដែរទេហ៎មិនបាច់ទេយល់អូហើយស្រាត់ខោចេញទៅរួចហើយហៅទៅវិញទាំងអាក្រាតរត់ជុំវិញឆ្នេរមកជុំខ្ញុំនឹងអាស្រ័យអ្ហែងអេលោដែរទេឆាប់ស្រាត់ទៅឲ្យមិនឆ្នះខ្ញុំទេអូត្រូវហើយស្រាត់មកខ្ញុំនឹងលើកលែងអ្ហែងអុយសិមមួយជឺអញលបងប្រឹងឡើងលបងលបងប្រឹងឡើងលបងប្រឹងឡើងលបងប្រឹងឡើងប្រយ័ត្នចាញ់ខ្មាស់គេលបងឆាប់ឡើងឆាប់ឡើងទីលបងលបងប្រឹងឡើងប្រឹងឡើងលបងប្រឹងឡើងឆាប់ឡើងលបងឆាប់ឡើងឆាប់ឡើងលបងឆាប់ឡើងលបងអើយឆាប់ឡើងគូកហើយលបងចិត្តដល់គូកហើយលបងប្រឹងឡើងលបងខំប្រឹងឡើងលបងឆាប់ឡើងលបងលបងប្រឹងឡើងលបងលបងប្រឹងឡើងហើយប្រឹងឡើងប្រឹងឡើងលបងឆាប់ឡើងខំប្រឹងឡើងស៊ូស៊ូលបងស៊ូស៊ូលបងស៊ូស៊ូមកជិះបង្ហាញខ្លួនហើយ
អេអានណាលបងមែនហើយអានណាលបងមិនគួរមិនឃើញមកជើខំប្រឹងឡើងអេមកជើមកជើឈ្នះហើយប្រឹងឡើងបាត់លបងហើយបាត់លបងហើយបាត់លបងហើយហេលបងនៅណាលបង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 អាយ៉ាមិនហូរឈាមទៀតហើយលបងលបងនោះនោះនោះលបងលបងដល់ខាងណោលបងអើលបងលោកទឹកអីមកជួយលោកណាលបងលោកទឹកអីចាប់ទៅជួយលបងតោះលបងលោកទឹកអីចាប់ជួយលបងជួយលបងផងចាប់ជួយលបងលបងមកជួយលបងជួយលបងទឹកអីចាប់ជួយផងជួយលបងចាប់ឡើងចាប់ឡើងចាប់ឡើងលឿនលឿនឡើងតើចាប់ឡើងគឺកំណត់ម៉ោងរੂបានលោកមានការមិនអីទេលោកទៅចុះខ្ញុំអាចទៅវិញខ្លួនឯងបានអញ្ចឹងជួយមួយនេះតើចុះលោកគិតយ៉ាងម៉េចមិនអីទេមានគេមកទទួលខ្ញុំហើយនាងជុកចុះអើខ្ញុំទៅរកលោកណែអណាលោកកៅលោកបានចេញមកគ្រូដែនកំណត់ហើយ